ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវល់ចុះវល់ឡើងជួបជាមួយខ្ញុំបាទជាមួយនឹងបងប្រុសណារិនសាជាថ្មីម្ដងទៀតហើយនៅក្នុងថ្ងៃទី10ហើយក៏ត្រូវជាថ្ងៃទី3នៃមហាសង្ក្រាន្តនៅខាងភូមិចំការដងរីសតដែលស្ថិតនៅខាងភូមិស្រែក្រៅឃុំទ្លុកវៀនស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងតោះបងប្អូនយើងទៅរំលេងកំសាន្តសប្បាយទាំងអស់គ្នាជាមួយបងប្អូនយើងបាទមិត្ត fan fan ដែលគាត់មកគ្រប់គ្រងភូមិចំការដងរីសតផ្ទាល់ក៏ដូចជាខ្ញុំបាទសឹមសវណ្ណរងរួមមានបងណារិនផងដែរអូបងប្អូនហ្នឹងគាត់តែឃើញគាត់ដឹងថាអស់ចំឡំស្អាតក៏ដឹងថាសុបាយដែរមើលទស្សនវិជ្ជាដៃមិចសើយើងបងប្អូនហើយបាទអ្នកចាក់បត់ចម្រៀងអូប៉េរ៉ាទ័រយើងណាគាត់រំគាត់និយាយរំទៅថ្ងៃចុងក្រោយដាក់អស់ដៃណាណៃម្ដងប៉ុន្តែក្តៅតិចបងប្អូនហើយប៉ុន្តែក្តៅនេះមិនមែនជាបញ្ហារបស់ពួកយើងទេមែនទេបងប្អូនហូមួយបាទយេដោយសារតែយើងមានឡានសម្រាប់បាញ់ទឹកអូយើងរំផងយើងបាញ់ទឹកផងសបាយណាស់ក្រោយពីយើងបានរំលេងសបាយជុំគ្នាអស់មួយសន្ទុះធំមកបាទឥឡូវនេះខ្ញុំបាទពីអ្នកបងប្រុសរិនចាប់ផ្ដើមរៀបចំកម្មវិធីមួយទៀតហើយគឺយើងលេងល្បែងប្រជាប្រិយទាញព្រ័ត្រឥឡូវនេះយើងរើសបាទខាងស្រីយក15នាក់ខាងប្រុសតែ10នាក់ទេដែលសារកម្លាំងលើស្រីក៏ទន់ខ្សោយជាងបរោះចាំមើលថាខាងអ្នកណាដែលឈ្នះតោះបងប្អូនទីទាំងអស់គ្នាជួយទាញ1 2 1 2អូហូគួរឲ្យសោកស្ដាយណាខាងស្រីយើងចាញ់ខាងបរោះទៅហើយតែមិនជាបញ្ហាទេឥឡូវយើងចូលដល់ល្បែងជាប្រិយទី2ហើយគឺការវាយក្អមនេះបងប្អូនបាទក្មួយបាទសពូនបាទតារាពិមានបាទគាត់ជាកូនស្រីបង្ការរបស់បងស្រីសុធារានិងបងប្រុសសពូមីដាដាឥឡូវឲ្យគាត់វាយក្អមមួយបាទចាំមើលគាត់វាយត្រូវដែរឬទេតោះបងប្អូនតាមមើលទាំងអស់គ្នាផាច់អូគាត់វាយត្រង់មែនបាទក្មួយវាយត្រង់មែនឥឡូវនេះបន្ទាប់ទៀតនេះបាទជួបជាមួយបងប្រុសហិនរស់ដែលជាម្ចាស់បាទរីសតភូមិចំការដងរីសតផ្ទាល់ដែលបងប្រុសបានផ្ដល់កិត្តិយសក្នុងការវាយក្អមអូបងប្រុសវាយត្រង់មែនទែនបាទអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាប្លុករបស់ខ្ញុំអត់បានថតវែងទេនៅក្នុងថ្ងៃនេះណាបាទថតបានតិចតិចកាត់កាត់ទេហើយខ្ញុំបាទក៏សូមអរគុណជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបតែសំណាងល្អរកទទួលទានមានបានក្នុងឱកាសឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីសូមសុខសិរីសួស្តីកើតមានដល់ក្រុមគ្រួសារពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណបាទ